ចង់បង្ហាញអំពីរបៀបនៃការប្រើប្រាស់ Google Classroom បាទអញ្ចឹងយើងដឹងហើយ Google Classroom គឺគេបង្កើតឡើងសម្រាប់ជួយបាទឲ្យសាស្ត្រាចារ្យបង្រៀនបង្កើតនិងរក្សាទុកបាទការងាររបស់ពួកគេដោយមិនចាំបាច់ប្រើប្រាស់ក្រដាសបាទហើយអត្ថប្រយោជន៍របស់ Google Classroom គឺទី1គឺយើងមានភាពងាយស្រួលនៅក្នុងការកំណត់ពេលវេលាបាទនៃការប្រមូលកិច្ចការពីនិស្សិតទី2យើងអាចជួបជុំឬក៏ពិភាក្សាគ្នាជាក្រុមបាទនៅក្នុងGoogle Classroom ហើយយើងក៏អាចកំណត់ទៅលើ password ខ្លះបាទន័យថាយើងអាចកំណត់ទៅលើលេខកូដថ្នាក់សម្រាប់ឲ្យនិស្សិតjoinចូលបានទៀតហើយតួនាទីរបស់សាស្ត្រាចារ្យនៅក្នុង Google Classroom ទី1គឺគាត់អាចបង្កើតថ្នាក់រៀនអនឡាញទី2គាត់អាចបន្ថែមបញ្ជីឈ្មោះនិស្សិតទី3គាត់អាចកំណត់ពាក្យសម្ងាត់ថ្នាក់បាទន័យថាគាត់អាចreset លេខសម្ងាត់របស់ថ្នាក់រៀនបានហើយទី4ក៏អាចដោះស្រាយបញ្ហាផ្សេងៗជាមួយនិស្សិតទាក់ទងទៅលំហាត់ឬក៏ចម្ងល់ផ្សេងៗទៅលើមេរៀនទី5គឺតាមដាននិស្សិតទៅលើអវត្តមានទៅលើការចូលរៀនរបស់និស្សិតហើយទី6គឺការសហការរវាងគ្រូនិងគ្រូទី7គឺការកែកិច្ចការបាទនិស្សិតហើយដាក់ពិន្ទុឲ្យនិស្សិតអញ្ចឹងយើងដឹងហើយដើម្បីធ្វើការបង្កើត Google Classroom បាទឥឡូវយើងចាប់ផ្ដើមបើកគឺបើក browser របស់យើងមួយមកបាទ Google Chrome របស់យើងមួយមកបន្ទាប់ពីយើងបើក Google Chrome រួចហើយបាទគឺយើងវាយពាក្យថា classroom បាទ .google.com បាទហើយយើង enter ទៅបាទបន្ទាប់មកវានឹង alert form របស់ Google Classroom ឲ្យយើងតែម្ដងបាទនេះដោយសារនេះគឺខ្ញុំបានបង្កើតចំនួន2ថ្នាក់រួចហើយបាទអញ្ចឹងដើម្បីធ្វើការបង្កើតថ្នាក់ថ្មីបាទគឺយើងចូលទៅលើសញ្ញាបូកនេះហើយយើងយកពាក្យថា create បាទនេះយើងចង់បង្កើតថ្នាក់ថ្មីបាទអញ្ចឹងមានថាយើងคลิกទៅលើសញ្ញាបូកហើយយើងយកពាក្យថា create class បាទពេលនោះយើងគ្រាន់តែ tick នៅចំណុចនេះមួយហើយយើងចុចទៅលើពាក្យថា continue បាទ continue មកវានឹងចាប់ផ្ដើមឲ្យយើងនេះបាទវានឹង alert form នេះមួយដើម្បីឲ្យយើងបំពេញបាទទៅលើព័ត៌មានថ្នាក់បាទបំពេញទៅលើព័ត៌មានថ្នាក់បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំមានថ្នាក់A1 បាទ A1 IT បាទ section នេះយើងអាចដាក់ជា section ដែលយើងរៀនឬក៏ជាមេរៀនឬក៏ជាមហាវិទ្យាល័យរបស់ថ្នាក់ហ្នឹងក៏បានដែរបាទឧទាហរណ៍ថាខ្ញុំដាក់ info បាទ mission បាទ technology ឧទាហរណ៍ចឹងមកបាទហើយ subject គឺមុខវិជ្ជាដែលយើងបង្រៀនបាទអញ្ចឹងយើងបង្រៀនមុខវិជ្ជាអ្វីគឺយើងដាក់មុខវិជ្ជាហ្នឹងមកឧទាហរណ៍ថាខ្ញុំបង្រៀនមុខវិជ្ជា computer បាទ network ឧទាហរណ៍បាទ network 1អញ្ចឹងទៅហើយបន្ទប់បាទតើថ្នាក់ A1 IT ហ្នឹងយើងរៀននៅបន្ទប់ណាឧទាហរណ៍ថាយើងនៅបន្ទប់ទី14បាទឬក៏ពី15យើងវាយលេខបន្ទប់មកហើយយើងចុចទៅលើប៊ូតុង create បាទ create អញ្ចឹងពេលដែលយើង create ហើយយើងនឹងបានថ្នាក់មួយបាទដែលឈ្មោះ A1 IT នឹងតែម្ដងបាទនេះអញ្ចឹងគឺយើងទទួលបានថ្នាក់រៀនថ្មីមួយដែលឈ្មោះថា A1 IT បាទអញ្ចឹងគឺយើងអាចធ្វើការបង្កើតបាទបង្កើតទៅលើមុខវិជ្ជាទៅលើ assignment ឬក៏អាច add ទៅលើ file បាទផ្សេងសម្រាប់ឲ្យនិស្សិតបាទអាចផ្ដល់ជា file ផ្ដល់ជាវីដេអូឬក៏ផ្ដល់ជា link សម្រាប់ឲ្យនិស្សិតបានបាទអញ្ចឹងពេលដែលយើងចាប់ផ្ដើមបង្កើតថ្នាក់រួចហើយបាទគឺលោកគ្រូអ្នកគ្រូអាចបាទផ្ដល់ជា link វីដេអូជាអីផ្សេងបាទសម្រាប់ផ្ដល់ជូននិស្សិតបាទអញ្ចឹងឥឡូវពេលដែលយើងបានថ្នាក់ថ្មីយើងចូលទៅដល់ classwork បាទចំណុច classwork តើយើងមានអ្វីខ្លះដែលយើងត្រូវសិក្សាអំពីចំណុច classwork អញ្ចឹងនៅក្នុងចំណុចនេះគឺយើងអាច create ទៅលើ assignment បាទនៅក្នុងពាក្យ create នេះបាទយើងអាចចុចទៅលើ create ហ្នឹងមកបាទអញ្ចឹងគឺយើងអាច create ទៅលើបាទកិច្ចការស្រាវជ្រាវយើងអាច create ទៅលើសំណួរសាកល្បងនៃកិច្ចការស្រាវជ្រាវយើងអាច create ទៅលើបាទសំណួរផ្សេងឬក៏យើងអាចបង្កើតជាឯកសារសម្រាប់និស្សិតឬក៏យើងអាចបាទមើលទៅលើទិន្នន័យដែលបានចែករំលែករួចបាទអញ្ចឹងយើងអាចមានចំណុចទាំងអស់នេះបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំ create ទៅលើ assignment មួយបាទអញ្ចឹងយើងចាប់ផ្ដើម create មកបាទឧទាហរណ៍ថា title ខ្ញុំដាក់ assign បាទ assignment ឧទាហរណ៍ for ឧទាហរណ៍អញ្ចឹងមកបាទ assignment for បាទអញ្ចឹង assignment for នេះយើងនិយាយពីអ្វីបាទអញ្ចឹងយើងថាយតិចទៅឧទាហរណ៍ថានិយាយអំពីឧទាហរណ៍ខ្ញុំដាក់ network អីចឹងទៅបាទ network ឧទាហរណ៍ចឹងមកហើយខាងក្រោមនេះគឺយើងអាចធ្វើការ add បាទ add ទៅលើដូចជា file control ទៅលើ assignment ហ្នឹងឬក៏យើងមានជាឯកសារ
ផ្សេងសម្រាប់ឲ្យនិស្សិតមើលតាក់ទងជាមួយ assignment ហ្នឹងគឺយើងអាចធ្វើការ add បាទអញ្ចឹងយើងអាចចុចលើ add ហ្នឹងទៅបាទហើយ file ដែលយើងត្រូវធ្វើការស្វែងរកយើងអាចស្វែងរកនៅក្នុង Google Drive របស់យើងឬក៏ជាលក្ខណៈ link ឬក៏ជា file បាទនៅក្នុង computer របស់យើងឬក៏ជា YouTube បាទអញ្ចឹងគឺយើងអាចធ្វើការបាទ link ទៅលើ file ទាំងអស់នេះបានឧទាហរណ៍ថាខ្ញុំចូលទៅ Google Drive របស់ខ្ញុំមកបាទអញ្ចឹងខ្ញុំទៅរក file មួយនៅក្នុង Google Drive របស់ខ្ញុំឧទាហរណ៍ថាខ្ញុំយកបាទឧទាហរណ៍យក file នេះមួយអញ្ចឹងទៅបាទអញ្ចឹងយើង select លើ file ហ្នឹងមកបាទអញ្ចឹងបាទ file ហ្នឹងនឹងធ្លាក់ចូលទៅក្នុងបាទ form របស់យើងនេះតែម្ដងបាទអញ្ចឹងគាត់និស្សិតគាត់អាចចូលទៅគាត់អាចមើលទៅលើបាទsubject ដែលយើងដាក់ឲ្យគាត់ធ្វើហើយគាត់អាចមើលទៅលើឯកសារយោងគាត់អាចចុចមើលទៅលើនេះបានបាទហើយនៅចំណុចខាងស្ដាំដៃនេះបាទគឺយើងអាចកំណត់បាទនៅខាងស្ដាំដៃនេះយើងអាចកំណត់ទី1គឺយើងអាចកំណត់ទៅលើថ្នាក់ឧទាហរណ៍ថា assignment ហ្នឹងយើងតម្លាក់ឲ្យថ្នាក់ណាបាទយើងចង់ឲ្យតម្លាក់ឲ្យថ្នាក់ទាំងអស់ហ្នឹងក៏បានឬក៏ថ្នាក់មួយណាក៏បានបាទយើងអាច tick ទៅលើថ្នាក់ហ្នឹងទៅបាទបន្តមកទៀតគឺកន្លែង all student នេះបាទតើ assignment យើងនេះយើងចង់ឲ្យ submit ឲ្យនិស្សិតទាំងអស់ឬក៏ចង់ឲ្យនិស្សិតណាម្នាក់បាទអញ្ចឹងបើទាំងអស់យើង tick កន្លែង all student នេះទៅគឺទាំងអស់ឬក៏យើងអត់ទេយើងចង់ឲ្យនិស្សិតម្នាក់នេះឬក៏និស្សិតម្នាក់នេះយើងអាច tick បាទប៉ុន្តែខ្ញុំដាក់ឲ្យនិស្សិតទាំងអស់ឲ្យគាត់ធ្វើបាទឧទាហរណ៍អញ្ចឹងមកបន្ទាប់មកកន្លែង point បាទគឺកន្លែងដែលលោកគ្រូអ្នកគ្រូត្រូវកំណត់ផ្ដល់បន្ទុកបើន័យថា assignment មួយហ្នឹងតើលោកគ្រូអ្នកគ្រូផ្ដល់បន្ទុកឲ្យនិស្សិតប្រមាណបន្ទុកឧទាហរណ៍ថាខ្ញុំផ្ដល់ឲ្យ10បន្ទុកបាទហើយកន្លែងនេះគឺយើងធ្វើការកំណត់ទៅលើការបរិច្ឆេទនៃការប្រមូលបាទ assignment ហ្នឹងវិញថាតើលោកគ្រូអ្នកគ្រូចង់ប្រមូល assignment វិញនៅថ្ងៃណាឧទាហរណ៍ថាខ្ញុំប្រមូលនៅថ្ងៃទី27បាទហើយម៉ោងពេលវេលាបាទខ្ញុំប្រមូលនៅម៉ោង10បាទម៉ោង10:30នាទីបាទហើយ AM បាទម៉ោង10ព្រឹកបាទអញ្ចឹងយើងកំណត់ពេលវេលាទៅនេះគឺខ្ញុំប្រមូលដល់ថ្ងៃទី27ហើយម៉ោង10ព្រឹកបាទ10កន្លះព្រឹកបាទអញ្ចឹងបន្ទាប់ពីយើង create រួចអស់ហើយបាទគឺយើងចុចទៅលើប៊ូតុង assign បាទនេះគឺយើងអាចចុចទៅលើប៊ូតុង assign បាទអញ្ចឹងពេលដែលយើងចុចលើប៊ូតុង assign ហើយបាទយើងនឹងទទួលបាន assignment បាទមួយនេះគឺ assignment 4បាទសម្រាប់ឲ្យនិស្សិតគាត់ធ្វើកិច្ចការស្រាវជ្រាវទៅលើ assignment 4នេះបាទអញ្ចឹងបន្ទាប់ពីយើងដាក់កិច្ចការឲ្យនិស្សិតជាលក្ខណៈ assignment ឬក៏ជា quiz បាទយើងអាច add ទៅលើហ្នឹងទៅបាទ quiz ឬក៏សំណួរផ្សេងហើយយើងចូលទៅដល់ការប្រឡងឧទាហរណ៍ថាលោកគ្រូអ្នកគ្រូចង់ធ្វើការប្រឡងនៅលើ Google Classroom នេះតែម្ដងដើម្បីឲ្យនិស្សិតគាត់ចូលទៅគឺគាត់ធ្វើសំណួរនៅលើ Google Classroom តែម្ដងបាទអញ្ចឹងយើងអាចចូលមកលើ classwork trial ហើយយើងចុចទៅលើពាក្យថាបាទ class folder បាទហើយយើងចូលទៅលើ folder ព្រោះពេលដែលយើងចាប់ផ្ដើមបង្កើតទៅលើសំណួរប្រឡងគឺយើងចូលទៅលើ folder សម្រាប់ថ្នាក់នីមួយៗដើម្បីធ្វើការបង្កើតបាទទៅលើកិច្ចការរបស់គាត់បាទឧទាហរណ៍តែយើងចូលមកបាទអញ្ចឹងយើងចុចទៅលើពាក្យថា new ឧទាហរណ៍ខ្ញុំដាក់នៅក្នុង drive របស់ខ្ញុំហើយនៅក្នុង folder មួយឈ្មោះថា classroom ហើយនៅក្នុង folder មួយទៀតដាក់ A1 IT Information Technology បាទអញ្ចឹងខ្ញុំចាប់ផ្ដើមទៅបង្កើតទុកឲ្យនិស្សិតគាត់ប្រឡងបាទអញ្ចឹងយើងចូលទៅលើពាក្យថាបាទ new នេះ new នៅខាងនេះបាទយើងคลิกលើពាក្យ new ហើយយើងយកពាក្យថា more បាទហើយយើងយកពាក្យថា Google Form បាទ Google Form នេះអញ្ចឹងពេលដែលយើងคลิกលើ Google Form ហើយបាទវា alert message សួរយើងមួយថាតើយើង create and share បាទ Google Form ហ្នឹងបាទអញ្ចឹងយើង create and share មកបាទទៅលើ Google Form បាទអញ្ចឹងយើងចាប់ផ្ដើមបំពេញបាទនៅសំណួរបាទឧទាហរណ៍ថានៅចំណុចនេះខ្ញុំដាក់ជាលក្ខណៈឧទាហរណ៍ថាជា quiz បាទ quiz 1អីចឹងទៅបាទហើយនេះគឺសំណួរបាទយើងអាច add សំណួរបន្ថែមបាទនៅក្នុងនេះហើយនៅក្នុងលក្ខខណ្ឌសំណួរនេះយើងអាចធ្វើការជ្រើសរើសបាទជាលក្ខណៈបាទ multiple choice ជាលក្ខណៈ check box ឬក៏ drop down ឬក៏ផ្សេងមកឬក៏យើងចង់ឲ្យគាត់ជាសំណួរសរសេរក៏បានដែរបាទអាចជ្រើសរើសជា paragraph ឬក៏ជាអីបានបាទនៅក្នុងនេះគឺយើងអាចធ្វើការជ្រើសរើសបានបាទឧទាហរណ៍ខ្ញុំទៅបើកសំណួរមួយមកដែលខ្ញុំបានបង្កើតហើយបាទឧទាហរណ៍ថាខ្ញុំបង្កើតហើយបាទខ្ញុំអាចបើកទៅលើសំណួររបស់ខ្ញុំបាទអញ្ចឹងគឺយើងរៀបរបៀបនេះបាទន័យថាយើងអាចរៀបជាសំណួរលក្ខណៈរបៀបនេះបាទនេះសំណួរបាទអញ្ចឹងពេលដែលនិស្សិតគាត់ចូលធ្វើគឺគាត់ត្រូវបំពេញបាទ name របស់គាត់បើចំណុចនេះគឺគាត់ត្រូវបំពេញ name របស់គាត់បាទហើយនេះគឺជាសំណួរបាទអញ្ចឹងយើងមានសំណួរជាលក្ខណៈ true false ហើយយើងមានសំណួរជាលក្ខណៈ multiple choice បាទ multiple choice ឬក៏យើងមានសំណួរជាលក្ខណៈសរសេរផ្សេងបាទគឺយើងអាចធ្វើបានបាទនេះគឺសំណួរដែលខ្ញុំបានរៀបចំរួចហើយបាទនេះជាសំណួរបាទឧទាហរណ៍បាទអញ្ចឹងពេលដែលយើងមានសំណួរហើយបាទ
យើងអាចចូលទៅ create បាទ Excel មួយទៀតដើម្បីពេលដែលនិស្សិតគាត់ធ្វើហើយគឺចម្លើយឬក៏លទ្ធផលហ្នឹងគឺវាបង្ហាញនៅក្នុងតារាង Excel មួយទៀតបាទយើងអាចឲ្យចូលទៅក្នុង Excel គឺយើងចូលទៅលើ tab ពាក្យថា response នេះបាទហើយយើងចុចលើនេះសញ្ញានេះបាទសញ្ញាពណ៌បៃតងនេះសញ្ញាខៀវពណ៌បៃតងនេះបាទពាក្យថា view បាទ response and sheet នេះបាទយើងយកពាក្យហ្នឹងមកបាទคลิกមកអញ្ចឹងពេលដែលយើងคลิกហើយបាទគឺវានឹងបង្កើតជាតារាង Excel នេះឲ្យយើងមួយបាទនេះតារាង Excel ហើយមានសំណួរទាំងអស់ដែលយើងនៅក្នុងហ្នឹងតែម្ដងទី1នេះគឺ score បាទបន្ទុកនិស្សិតបាទឧទាហរណ៍ថាសំណួរទី1គាត់ធ្វើទៅគាត់បានប្រមាណគឺបន្ទុកនៅលើនេះបាទហើយនេះ name របស់គាត់បានឈ្មោះនិស្សិតនៅក្នុងcolumn នេះបាទអញ្ចឹង column B នេះគឺ score បាទហើយ column C នេះគឺឈ្មោះរបស់និស្សិតហើយចាប់ពី D មកនេះគឺសុទ្ធតែជាលេខរៀងសំណួររបស់យើងហើយបាទអញ្ចឹងគឺយើងអាចមើលនៅក្នុងតារាង Excel នេះបានបាទហ្នឹងចំណុចដែលលោកគ្រូអ្នកគ្រូត្រូវមើលលទ្ធផលរបស់និស្សិតបាទបន្តមកទៀតយើងចប់ការងារទៅលើបាទ class work យើងចូលទៅដល់ចំណុច people បាទអញ្ចឹង people នេះគឺយើងអាចចូលទៅ add បាទលោកគ្រូអ្នកគ្រូក៏អាច add ទៅលើ teacher បាទថាយើងអាចធ្វើការ add គ្រូបាទផ្សេងដើម្បីឲ្យគាត់មកគ្រប់គ្រងថ្នាក់នឹងមួយទៀតបាទក៏បានយើងអាចធ្វើការ add បាទហើយវាយ email ឬក៏ឈ្មោះរបស់គាត់ដែលគាត់មានបាទនៅក្នុងហ្នឹងទៅគាត់យើងអាចវាយហើយយើងអាច add បញ្ចូលបាទឬក៏យើងអាច add ជានិស្សិតបាទនៃ add និស្សិតបានដូចគ្នាបាទអញ្ចឹងយើងចុចលើសញ្ញា add នឹងដដែលបាទ invite student បាទនេះ invite បាទ teacher បាទអញ្ចឹងយើងអាច invite ជា teacher ក៏បាន invite ជានិស្សិតក៏បានបាទអញ្ចឹងយើងអាចធ្វើការ invite បានថា add គាត់ចូលបាទ add គាត់ចូលទៅក្នុងបាទថ្នាក់រៀនរបស់យើងហ្នឹងបាទឬក៏យើងមិនចាំបាច់ add ក៏បានដែរព្រោះជាធម្មតានិស្សិតពេលដែលគាត់ត្រូវការចូលបាទយើងមានលេខកូដថ្នាក់មួយបាទនេះឧទាហរណ៍ថាខ្ញុំចូលថ្នាក់មួយមកអញ្ចឹងយើងមានលេខកូដនេះបាទនេះលេខកូដបាទនេះបាទខ្ញុំបរិចមើលតិចបាទនេះលេខកូដបាទហើយលេខកូដហ្នឹងយើងអាចបរិចឲ្យធំបានយើងអាចចុចលើសញ្ញា4ជ្រុងនេះមកបាទលេខកូដហ្នឹងវានឹងបរិចឲ្យយើងឃើញហើយលោកគ្រូអ្នកគ្រូអាច send កូដហ្នឹងបាទទៅឲ្យនិស្សិតដើម្បីឲ្យគាត់ចូលទៅលើថ្នាក់មួយហ្នឹងបាទហើយកូដហ្នឹងសូមលោកគ្រូអ្នកគ្រូអាចប្រយ័ត្នតិចព្រោះខ្លាចច្រឡំកូដបាទជាងការលោកគ្រូអ្នកគ្រូបរៀនថ្នាក់ហ្នឹងក៏ប៉ុន្តែ send កូដទៅឲ្យថ្នាក់ផ្សេងបាទអញ្ចឹងវាអាចច្រឡំទៅលើកូដហ្នឹងអញ្ចឹងយើងអាចលោកគ្រូអ្នកគ្រូអាចពិនិត្យនៅក្នុងចំណុចនេះបន្តិចបាទអានេះគឺយើងអាចបញ្យល់ឲ្យធំទៅក៏បានឬក៏យើង copy កូដហ្នឹងបាទផ្ញើទៅក្នុងក្រុម Messenger ឬក៏ក្រុម Telegram របស់និស្សិតមកបាទហើយចំណុចចុងក្រោយគឺ grade នេះបាទលោកគ្រូអ្នកគ្រូអាចចូលទៅមើលថាតើនិស្សិតណាខ្លះដែលគាត់បានធ្វើទៅលើ assignment ដែលលោកគ្រូអ្នកគ្រូបានដាក់ឲ្យបាទឧទាហរណ៍ថាខ្ញុំឧទាហរណ៍និស្សិតទី1 assignment 4នេះក៏អត់បានធ្វើទេបាទ assignment 1គាត់ធ្វើហើយ assignment 2ក៏នៅហើយតេស្តរបស់ chapter 1ក៏អត់ទាន់ធ្វើដែរបាទអញ្ចឹងយើងមើលឡើងនេះបាទអញ្ចឹងពេលដែលគាត់ធ្វើហើយគឺវាចេញពណ៌ខៀវនេះបាទហើយយើងស្រួលចំណាំទេនៅក្នុង class work របស់យើងនេះបាទពេលដែលនិស្សិតគាត់បានធ្វើហើយឧទាហរណ៍និស្សិតមួយនឹងក៏បានធ្វើគឺ assignment ហ្នឹងវាលែងចេញពណ៌ខៀវវាចេញពណ៌ប្រផេះវិញបាទគឺចេញពណ៌ប្រផេះវិញអញ្ចឹងពេលដែលវាសូរពណ៌ប្រផេះនេះបានន័យថានិស្សិតហ្នឹងគឺគាត់បានធ្វើទៅលើ assignment រួចហើយបាទ assignment ហ្នឹងរួចហើយបាទអញ្ចឹងនៅតែ assignment 4 assignment 1 assignment 2 និង test chapter 1 ទេដែលគាត់អត់ទាន់បានធ្វើបាទនេះគឺសម្រាប់លោកគ្រូអ្នកគ្រូបាទគាត់អាចចូលទៅមើលលទ្ធផលដែលនិស្សិតគាត់បានធ្វើបានបាទសូមអរគុណ